មកមែនទេជាប់ល្អណាតែវាមិនសូវស្អាតទេស្អាតដល់កន្លែងទៅណយបន្តិចតែមានរំថាកៅហ្នឹងនេះវាស៊ីគ្នាស្អិតខ្លាំងមែនទែនជាប់បើតន្តិចក៏ជាប់ដែរតែរំយើងដាក់កៅរៀងច្រើនបន្តិចគឺណែនប៉េះហ្មងกะลาทำไมอ่ะ